សូមអញ្ជើញអង្គុយអង្គជំនុំជម្រះបន្តនីតិវិធីសវនាការតទៅទៀតអង្គជំនុំជម្រះប្រកាសសេចក្តីសម្រេចលើសំណើសុំរបស់សហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋបាវិនីថ្ងៃសុខសប្តាហ៍មុនសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋបាវិនីបានដាក់បញ្ជីឈ្មោះដើមម្ដងរដ្ឋបាវិនីដែលនឹងមកថ្លែងរៀបរាប់ពីទុក្ខសោកវេទនានិងភ័យសនកម្មដែលពួកគេទទួលរងពាក់ព័ន្ធទៅនឹងការដ្ឋានការងារឯកសារ E305/1/3.1 នេះពេលនេះសហមេធាវីនាំមុខបានស្នើសុំពេលវេលាចំនួន2សប្តាហ៍ទៀតដើម្បីអាចដាក់បញ្ជីឈ្មោះដើមម្ដងរដ្ឋបវេនីដែលអាចនឹងកែសម្រួលសហមេធាវីនាំមុខលើកឡើងថាពួកគេត្រូវការពេលវេលាបន្ថែមដើម្បីពិនិត្យមើលពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋបវេនីរាប់រយពីសំណុំរឿង03និង04ដែលដាក់បង្ហាញដោយសហព្រះអញ្ញាតេតិននិងទំនុកតពាំងថ្មហើយដែលរំពឹងថានឹងបានទទួលនៅក្នុងសប្តាហ៍នេះមុននឹងពិនិត្យមើលថាត្រូវដាក់បញ្ជីកែសម្រួលឬយ៉ាងណាពុំមានភាគីណាមួយជំទាស់ទៅនឹងសំណើសុំនេះទេទោះបីព័ត៌មានដែលមាននៅក្នុងពាក្យសុំតាំងខ្លួនដើមម្ដងរដ្ឋបវេនីនៅក្នុងសំណុំរឿង003និង004មានការពាក់ព័ន្ធតិចតួចដោយសារមានតែបុគ្គលដែលជាដើមម្ដងរដ្ឋបវេនីក្នុងសំណុំរឿង002ប៉ុណ្ណោះដែលអាចត្រូវបានជ្រើសរើសឲ្យមកបង្ហាញខ្លួនក្នុងអំឡុងពេលស្ដាប់សក្ខីកម្មស្ដីពីផលប៉ះពាល់នៃអំពើអក្រកម្មក៏ដោយក៏អង្គជំនះយល់ឃើញថាការកែសម្រួលបញ្ជីឈ្មោះក្នុងរយៈពេល2សប្តាហ៍នេះគឺជាការសមស្របក្នុងកលតិសៈបច្ចុប្បន្ននេះដើម្បីរក្សាសិទ្ធិរបស់ជនរងគ្រោះក្នុងការចូលរួមការជំនុំជម្រះដោយពិចារណាថាការស្ដាប់សក្ខីកម្មស្ដីពីផលប៉ះពាល់នៃអំពើអក្រកម្មនិងសាវនាការឬឯកសារកន្លឹះត្រូវបានកំណត់នៅសប្តាហ៍ទី1ក្នុងខែកញ្ញានោះបញ្ជីឈ្មោះនេះនឹងត្រូវកែសម្រួលរួចរាល់មុនពេលសាវនាការទាំងនោះហើយភាគីនឹងអង្គជំរះនឹងទទួលបានការជូនដំណឹងជាមុនគ្រប់គ្រាន់សម្រាប់ត្រៀមលក្ខណៈហើយដូចនេះអង្គជំរះឯកភាពតាមសំណើសុំរបស់សហមេធាវីរងមុខហើយបញ្ជីឈ្មោះដើមម្ដងរដ្ឋបវេនីដែលបានកែសម្រួលត្រូវដាក់យ៉ាងយូរបំផុតត្រឹមថ្ងៃទី24ខែសីហាឆ្នាំ2015សូមលោកព្រះអញ្ញាបន្តសំណួរដល់សាក្សីThank you very much, Mr. President. Witness, right before the break, I had asked you about whether the water, whether you knew whether the water that you were drinking that was from the stream was purified before it was given to you. And the answer I heard was no, but I wasn't clear to me if you didn't know.Or if it wasn't purified. So can you please tell us whether you know if the water was purified before it was given to you to drink? Thank you. Thank you very much, Mr. President. Did you ever attend any meetings while you were working at the Trapang Thama Dam work site? ប្រជុំណាមួយដែរទេនៅពេលដែលលោកធ្វើការនៅទំនប់ត្រពាំងថ្មបាទបានចូលរួមប្រជុំថ្នាក់តូចតូចAndWhat do you mean when you say lower level meetings? Who would participate in these meetings? ដែលថាកិច្ចប្រជុំថ្នាក់តូចតូចនឹងអ្នកណាខ្លះចូលរួមនៅក្នុងកិច្ចប្រជុំបែបនេះ?បាទគឺមានត្រឹមប្រធានវិរៈសេនាតូចប
And does that mean that there were other types of meetings for more senior people that you were aware of? ថ្នាក់លើឬក៏សម្រាប់អ្នកដែលមានអឺឋានន្តរស័ក្តិខ្ពង់ខ្ពស់តាមដែលលោកដឹងនោះ មកអត់ដឹង And what would be discussed at the meetings that you attended? ហើយនៅក្នុងអង្គប្រជុំដែលលោកបានចូលរួមតើគេនិយាយអំពីអ្វីដែរ បាទអង្គប្រជុំនៅតាមខ្ញុំដឹងនេះគឺគេពង្រឹងសកម្មភាពការលើកតំណប់នេះឲ្យបានខ្លាំងក្លាបំផុតWho would talk at these meetings?អ្នកណាជាអ្នកឡើងនិយាយនៅក្នុងអង្គប្រជុំនោះបាទលោកប្រធានវរៈ And do you remember the battalion chief's name? ហើយលោកនៅចាំឈ្មោះប្រធានវរៈនេះទេបាទចាំCan you please say what it is? តើគាត់ឈ្មោះអីដែរសូមលោកប្រាប់បន្តិចមកបាទគាត់ឈ្មោះរុន And how often would these meetings be held? ហើយការប្រជុំបែបនេះគេប្រជុំញឹកញាប់ប៉ុណ្ណាដែរ បាទមួយសប្តាហ៍ទៅ10ថ្ងៃម្ដងAnd in your position as deputy platoon chief, did you communicate the information that you learned at the meeting to anyone else? ដល់ពលរដ្ឋមានដែលលោកបានមកពីកិច្ចប្រជុំនឹងទៅឲ្យអ្នកណាផ្សេងដែរទេ?បាទក្រោយពីមកពីប្រជុំហៅកូនក្រុមទាំងអស់ប្រជុំប្រាប់បន្តAnd what would you say at these information dissemination sessions? ការផ្សព្វផ្សាយព័ត៌មាននឹងតើលោកប្រាប់គេអំពីអ្វីដែរ? បាទគឺប្រាប់អំពីវិន័យនិងអង្គការចាត់តាំងDid the battalion chief, when he was leading meetings, ever say where he got his information from that he was providing to you? និងតើគាត់មានបានប្រាប់ថាព័ត៌មានដែលគាត់ឡើងនិយាយពេលប្រជុំនឹងគាត់បានទទួលមកពីអ្នកណាដែរទេ? បាទគាត់បានមកពីបញ្ជាការដ្ឋានAnd what did you understand the headquarters to mean? តាមលោកយល់នឹងតើពាក្យថាបញ្ជាការដ្ឋានហ្នឹងមានន័យយ៉ាងម៉េចដែរ?បាទគឺមេបញ្ជាការនៅការដ្ឋានអង្គទឹកត្រពាំងថ្មនោះឯង And who was that person? អីមេបញ្ជាការការដ្ឋានអង្គទឹកត្រពាំងថ្មនឹងជាអ្នកណាឈ្មោះអ្វីដែរ?បាទគឺគាត់ឈ្មោះតាវ៉ាល់ You mentioned that one of the topics that was discussed was discipline. លោកបាននិយាយថា
What did you mean by discipline? ពាក្យថាវិន័យនេះគឺលោកចង់សំដៅថាម៉េចបាទវិន័យនេះគឺឲ្យយើងគោរពពេលវេលាមកចេញទៅធ្វើការឲ្យបានទៀងទាត់ Did they ever discuss in the meetings what would occur if you didn't come to work on time or otherwise not respect the discipline? But kê miên yê thả bơ nẹ nà mân cổ rốc vì nây kê nâng cắt bàn thoi rủ bọp. Do you know how much it would be reduced? Đăng tế tha rộp bọp để cắt bàn thoi nâng cắt bàn thoi chùm nuôn bàn nà đá. Bà tìm môi bẹt sắp phía rồi. Mở xong tốt. Mở phây phía rồi. You said that's first. Would it be reduced by more? Tìm môi. If there were additional instances of not respecting discipline? Bà xanh là chẳng miên cả nấy mân ở cổ rút bình này. Chẳng miên thế. But how much would it be reduced the second time? Chúc bà sân nà chì mình cổ rục bình này chì lực tì pí ní kì cắt bàn thoi bàn màn đáy. But bịa cả đàn. And how about the third time? Chỗ bờ miền cả này bẹp năng lực tí bấy cắt bờ màn tờ. Mà trong nó khi mình đừng. Was it only not arriving on time for work that was considered an infraction for which your food would be reduced, or were there other things that a person might do that would result in them having their food reduced? But mean clap, but cut doy, pil prap ki tha chư, te. Bé tôi chỉ rốt ở quầy xin, nó có cái cắt đè. Were there any other sorts of penalties that you were aware of other than having food reduced? But did you know of any people ដែលលោកមានដឹងថាមានប្រជាជនណាឬក៏លោកបានជួបប្រទះថាមានប្រជាជនណាដែលត្រូវបានគេកាត់បន្ថយរបបអាហារនេះដែរទេបាទមានឃើញតែមិនចាំឈ្មោះ And the people that you knew, what were the violations that they were accused of? Do you know what that meant? To have a conscious illness?
តើមានន័យថាម៉េចលោកពាក្យថាមានជំងឺស្ទាក់អារម្មណ៍នឹងបាទនិយាយឲ្យចំគឺអ្នកនោះបើឈឺក៏ឈឺមិនពេទ្យWere you ever aware of any visitors coming to see the trapping to my dad? ដឹងបានឃើញមានប្រតិភូណាមកពិនិត្យមើលការដ្ឋានទំនប់ត្រពាំងថ្មដែរទេ?បាទបានឃើញ Can you please tell us who you saw? សូមលោកជម្រាបជូនអង្គជំនុំជម្រះតើលោកបានឃើញអ្នកណាប្រតិភូណាដែលមកពិនិត្យមើលការដ្ឋាននោះបាទគឺតាញឹមAnd who was Ta Nhiem? ជើតាញឹមនេះជាអ្នកណាលោកបាទគឺជាគណៈភូមិភាគពីយប់How many times did you see him visit the site? លោកបានឃើញគាត់មកពិនិត្យមើលការដ្ឋាននឹងបានប្រមាណដងដែរ ខ្ញុំឃើញគាត់មកចំនួន3ដង And when he came was he ឯនៅពេលគាត់មកពិនិត្យមើលការដ្ឋាននោះគាត់មកម្នាក់ឯងឬក៏គាត់មកជាមួយនឹងអ្នកដែលត្រូវមកត្រួតពិនិត្យនឹងផ្សេងទៀតដែរបាទគឺមកមានគ្នាច្រើនម្ដងមានឡានដល់ទៅ3គ្រឿង Do you remember the approximate dates of when he visited the dam worksite ដែលគាត់មកពិនិត្យមើលការដ្ឋានទំនប់ត្រពាំងថ្មហ្នឹងលោកឆ្លើយថាលោកបានឃើញគាត់3ដងលោកនោះចាំពេលវេលាទេបាទពុំបានចាំទេ And did you know ofwho else Hi, was with him when he visited the dam worksite ផ្សេងទៀតដែរដែលមកពិនិត្យមើលនៅការដ្ឋានចំនួន3ដងជាមួយនឹងគាត់ហ្នឹងអ្នកណាផ្សេងទៀតហ្នឹងលោកចាំទេ មកអត់ចាំអត់ស្គាល់Do you remember seeing anyone else from the Look, upper level ban khoeng come to visit the dam worksite? Mok pi thnak lae ne chok pi nit ka than ni dai te ru ko lue so ke pi lue pi neak na ma neak tha o mien thnak lae mo pi nit ka ra than nang dai thlop dai lue thlop dai khoeng te Nyom ban khoeng thnak da neum chen chok mok pa dang dai I'll ask you about that in a moment. First, I'd like to read you a section from your record of interview to see if it refreshes your memory about other people that you might have seen visit the work site. This is at English 00277822-3.French 004-860-84 and Khmer 002-677-56. You say, quote,
I saw upper level come down to the most senior were Ta Nim, the Northwest Zone Commander. Ta Klang, the Deputy Northwest Zone Commander. King, the Sector 5 Commander, stationed at Tapping Tama Dam construction site, who inspected frequently every week or two, and Tabang, who was stationed at the Tapping Tama Dam construction site both morning and afternoon. Does that refresh your memory in regards that you also saw Ta Klang and Hing visit the work site? I think that Ta Klang and Hing visit the bạn biết mình how many times did you see Ta Klang visit the work site? Bạn khơi Ta Klang mò mờ cà rạ than nông phần màn đong đá bạn khơi mà đong cuột. And how did you know that it was Ta Klang? Ôi thưa mấy bạn chỉ lục đăng thác quạt cứ chưa Ta Klang. But Pilber Carthan, Tanyum Nugget, Ban Clay Sandrak Tadokatani, which was a clay wrong good. How many times did you see Hing visit the work site? Ta lok ban khoeng Hing mo pinit meul karathan nang proman dong dae. Bat ku chmoh Hing. Hing kat mo nyuk nyop. Ma chuon kal muoy sapada chuon kal kanlak khe bat kat mo. When Ross Nim came to visit the three times, what would he do on his visits? Ta got thua vai kla knong damnao teasana kai robo kot no knong ka choh to tru pinit kot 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 thua vai kla. Bat kot ban berk lan hai ko choh pi lue lan de mu bong puon kong ka lat nung kap dai. Hai kat ban su tha ta kap dai nung phoy te hai rej dai nung ban pon man khnong muoy thai. And when Hung would visit the work site. Nobel Hung and Taval would visit the work site. Sorry, we'll start with Hung. When Hung would visit the work site, what would he do while he was there? Nobel Hung to pinet mer ta Hung got thua vai kla. But khiem khoeng ta Hung to pum dal ban thua vai te. Kue kran ta kat da mu to tam lu tom nop te pano. Would you be told in advance when Ross Nim was coming to visit the work site? And would any special preparations be made when Ross Nim was visiting the work site? Were you ever aware of a time when the Trapang Tama Dam work site came under the control of the Southwest Zone?
បាទចាប់ពីចុងឆ្នាំ77And how did you become aware that it had come under control of the Southwestern? ដឹងថាការដ្ឋាននេះស្ថិតនៅក្រោមការត្រួតត្រារបស់ភូមិភាគនិរតីដោយរបៀបណាបាទខ្ញុំអត់ដឹង Were you aware of any changes when the Southwestern took control of the work site? នៅពេលដែលខាងនិរតីមកគ្រប់គ្រងការដ្ឋាននោះបាទគឺមានដឹងថានិរតីមកគឺខាងពាយ័ព្យនឹងបាត់មិនឃើញមកDo you know why they disappeared? លោកដឹងទេថាហេតុអ្វីខាងពាយ័ព្យនឹងបាត់ខ្លួនបាទអត់ដឹង Did your living conditions តើស្ថានភាពរស់នៅរបស់លោកកាន់តែយ៉ាប់ទៅយ៉ាប់ទៅឬក៏វាប្រសើរជាងមុនឬក៏វានៅដដែលនៅពេលដែលខាងកម្មាភិបាលនិរតីមកគ្រប់គ្រងសូមជួយលោកមេធាវីកូពេ វីកូពេ I think I have an observation in relation to the formulation of the question not necessarily ខ្ញុំមិនមែនជាការជំទាស់ទេគ្រាន់តែពាក់ព័ន្ធទៅនឹងការរៀបចំតាំងសំណួរតែប៉ុណ្ណោះខ្ញុំថាខាងភូមិភាគនិរតីនោះគឺមិនបានទៅគ្រប់គ្រងនៅភូមិភាគពាយ័ព្យទេកម្មាភិបាលមួយចំនួននោះគឺមានទទួលតួនាទីនៅតាមស្រុកតាមតំបន់មួយចំនួនមែនin my understanding តាមដែលខ្ញុំយល់នោះគឺថាមិនមានការទូរស័ព្ទត្រាឬក៏គ្រប់គ្រងទាំងស្រុងដោយភូមិភាគនិរតីទេគឺគ្រប់គ្រងនៅខែមីនា1977និងឧសភា1978ភូមិភាគនិរតីនេះមកគ្រប់គ្រងជាក់លាក់នេះពីពេលណាទៅពេលណាបញ្ហានេះគឺពាក់ព័ន្ធទៅនឹងការរៀបចំតាំងសំណួរតែប៉ុណ្ណេះ I believe that the witness said that he was aware of the arrival of a cadre from the Southwest Zone in late 1977. So, when I'm talking about the arrival of the Southwest Zone, I'm referring to what the witness understood the arrival of the Southwest Zone to be. ចង់សួរទស្សនៈស័យតើតើនេះគាត់ដឹងអំពីការមកដល់របស់កម្មាភិបាលនិរតីឬក៏អត់សំលោកប្រញ្ញាបន្តសំណួរThank you Mr. President សូមអរគុណលោកទៀន Did you ever see any arrests at the Trapang Thama Dam? No ឯកការដ្ឋានទំនប់ទំពាំងថ្មលោកដែលឃើញគេចាប់ខ្លួនអ្នកណាម្នាក់ទេបាទពុំដែលឃើញទេ Like to read a portion of your written record of interview. ខ្ញុំសូមអានចម្លើយ English 00277721 French 0048608603 Khmer 0026775455 One day I saw that they had arrested people. ខ្ញុំបានឃើញគេចាប់មនុស្សហើយចោលហើយបណ្ដាលគាត់ចិត្តកន្លែងខ្ញុំស្នាក់នៅក្នុងពេលយប់ខ្ញុំអត់ស្គាល់ឈ្មោះដែលអ្នកគេចាប់ទេអ្នកដែលមកចាប់ទេនោះគឺថាស្លៀកពាក់ពណ៌ខ្មៅនិងស្ពាយកំភ្លើងនៅលើស្មារបស់គេខ្ញុំគិតថាអ្នកដែលមកចាប់នោះគឺជាកងទ័ពចាប់ការដកស្រង់វាជួយរំលឹកដល់ការចងចាំរបស់លោកថាមានការចាប់ខ្លួនមនុស្សនៅការដ្ឋានទំនប់ទំពាំងថ្មដែរទេI
លោកលោកសាក់សីសូមឆ្លើយម្ដងទៀតពីពីលោកឆ្លើយបាញ់មិញហ្នឹងមីក្រូហ្វូនមិនទាន់ប្រតិបត្តិការទេបាទនោះជាការពិតAnd did you know who those people were that were arrested? Tha neak dai ke chap khluon neak dai trou ban ke chap khluon chi neak na te. Baat ot skuel. Thank you Mr. President, my time is up. Som okun lok prathean khnyom dol pel hai hai os somnu hai som okun. Som okun lok prinya. Chi banto ong chumreah som phdal vitika teu saha mitavi nom mok namnang dam adang rat pakmi.ដើម្បីមានឱកាសក្នុងការតាំងសំណួរទៅសាក់សីសូមអញ្ជើញបាទសូមគ្រប់លោកប្រធានមេធាវីនៅមុខសូមអនុញ្ញាតជូនផ្ទៃសិទ្ធជូនលោកមេធាវីឡៅជុនធីដើម្បីសួរលោកសាក់សីរូបនេះជំនួសឲ្យមេធាវីនៅមុខសូមលោកប្រធានអនុញ្ញាតសូមអរគុណសូមអញ្ជើញលោកមេធាវីឡៅជុនធីបាទសូមអរគុណលោកប្រធានសូមគោរពផងជំនុំព្រះទាំងនោះសូមជំរាបសួរលោកសាក់សីខ្ញុំបាទឡៅជុនធីដែលជាមេធាវីតំណាងដើមដឹងរដ្ឋបាលវិនីមកពីអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាតទៅនេះខ្ញុំបាទសូមជំរាបសួរនៅសំណួរទៅលើលោកពូហើយពាក់ព័ន្ធនឹងការដ្ឋានទំនប់ត្រពាំងថ្មដែលលោកពូបានទៅធ្វើការនៅទីនោះហើយអំបញ្ញមិញខាងសាបរិញ្ញាបានលើកសំណួរមួយចំនួនមកហើយហើយខ្ញុំសូមសួរសំណួរដែលពាក់ព័ន្ធទៅនឹងការដ្ឋាននេះថាតើនៅក្នុងការដ្ឋាននោះដែលលោកពូបានធ្វើការនៅទីនោះនោះមានការរៀបការដែរឬទេហើយតើការរៀបការនៅទីនោះគេរៀបការយ៉ាងដូចម្ដេចបាទគឺមានបាទអរគុណមាននឹងប៉ុន្តែកិច្ចការនឹងកិច្ចការម្ដងប្រមាណគូគឺមួយកិច្ចការម្ដងតែមួយគូទេបាទពេលគេរៀបការម្ដងមានពី30ទៅ40គូគេតើមុននឹងការចាប់ឲ្យរៀបការនឹងតើបុរសស្ត្រីអស់នោះគាត់បានស្គាល់គ្នាឬមួយដឹងអំពីការរៀបការនេះយ៉ាងដូចម្ដេចបាទគាត់បានស្គាល់គ្នាហើយក៏គាត់ពាក្យពន់គ្នាទៅតាមខ្សែរយៈមេកងមេវិរិយរៀងខ្លួនខ្ញុំចង់ដឹងថាគាត់ចង់រៀបការហើយអញ្ចឹងបានន័យថាគាត់ទៅស្នើឬមួយគាត់ទៅធ្វើយ៉ាងម៉េចបាទគឺគាត់
ទៅប្រាប់ផ្ទាល់មាត់ដល់ប្រធានកងផ្នែកយុវជនយុវជនប្រធានកងយុវជនក៏ទៅតាកតងប្រធានកងនារីដើម្បីស្នើសុំពេលគេយល់ព្រមទើបរៀបការចុះមានករណីណាដែលអ្នកទៅនោះពុំបានទទួលការបានន័យថាពុំបានទទួលស្គាល់គ្នាឬមួយយ៉ាងណានោះហើយត្រូវបានគេគូបកងដោយមិនដឹងខ្លួននេះបាទនៅកងចល័តរបស់ខ្ញុំពុំដែលឃើញទេអរគុណខ្ញុំសូមបែរទៅខាងការដ្ឋានថាតើអំបញ្ញមិញលោកបានលើកឡើងពីរបបអាហារហើយខ្ញុំចង់ដឹងថាតើសូមឲ្យលោកជំនាបអំពីរបបអាហារនៅទីនោះតើគេបែងចែករបបអាហារហ្នឹងយ៉ាងដូចដេចនៅពេលដែលយើងធ្វើការនឹងទីនោះមកដំបូងគេអោយអាហារក្នុងមួយនាក់មួយថ្ងៃ3ដងគឺក្នុងមួយនាក់គឺមានរបបអង្គ3កំប៉ុងក្នុងមួយថ្ងៃចុះនៅពេលដែលថាពីដំបូងគេឲ្យអញ្ចឹងចុះនៅពេលដែលក្រោយមកទៀតតើគេឲ្យដូចម្ដេចដែរបាទក្រោយមកទៀតគេកាត់បន្ថយមនោ2កំប៉ុងឬ1កំប៉ុងកណ្ដាស់ដោយមិនទៀងទាត់ពីលើកាត់បន្ថយនឹងមកតើការងារនៅតែដដែលឬមួយការងារគេបន្ថយដែរបាទពេលដែលគេកាត់បន្ថយក្រោយមកគឺឈប់លើកតំណប់ហើយគេអោយចុះជីកប្រឡាយនៅក្រមតំណប់អាងពាំងថ្មមកក្រមទៀតនៅពីលដែលរបបអាហារត្រូវបានកាត់បន្ថយនឹងគឺធ្វើឲ្យបានន័យថាពួកគាត់ត្រូវបានចុះខ្សោយនៅកម្លាំងដូច្នេះគាត់នឹងមានតើអ្នកទាំងនោះនឹងគាត់ឈឺឬមួយអត់ឈឺទេគឺមួយគាត់នៅមានកម្លាំងលើកដីបានដដែលឬមួយយ៉ាងម៉េចបាទពេលនោះកំឡាំងក៏ចេះតែខ្សោះចុះខ្សោយតាមនោះទៅលោកបាញ់មិនបានលើកឡើងថាគេកាត់បន្ថយហើយចុះទៅជីកបន្លាយខ្ញុំអត់យល់ថាតើចុះជីកបន្លាយហ្នឹងជីកបន្លាយនៅខាងណាឬមួយនៅទំនប់ហ្នឹងដែរឬមួយយ៉ាងម៉េច
បាទវាចាប់ជីកប្រឡាយបន្តពីក្រមអាងទឹកត្រពាំងថ្មនោះទៅក្រមចុះលោកថាបានធ្វើការងារនៅទំនប់ត្រពាំងថ្មនឹងរហូតដល់ចប់តើនៅក្នុងរយៈពេលនឹងលោកមានបានត្រូវគេចាត់តាំងឲ្យទៅធ្វើទំនប់តាផ្សេងបាទគឺមានទៅធ្វើទំនប់មួយទៀតនៅតំបន់កូនខ្លែងតំបន់កូនខ្លែងនៅជិតហ្នឹងឬមួយឆ្ងាយពីហ្នឹងហើយការដែលទៅធ្វើហ្នឹងទៅទាំងអស់គ្នាឬមួយទៅតែប្រមាណទេសំលោកមេធាវីកាពីលោកគឺសំផនសំជើញបាទសូមអរគុណលោកប្រធានខ្ញុំគិតថាលោកមេធាវីប្រហែលជាច្រឡំទៅលើអង្គហេតុដែលសាក់សីបញ្ជាក់ប្រាប់លោកសួរអំពីអំឡុងពេលនៃការដែលសាក់សីធ្វើការនៅលើទំនប់ត្រពាំងថ្មប៉ុន្តែសាក់សីបានឆ្លើយគឺឆ្លើយពីក្រោយឬក៏បញ្ចប់ការងារទំនប់ត្រពាំងថ្មដូច្នេះសំណួរនឹងចម្លើយនេះអត់ចុះគ្នាទេហើយសាក់សីដែលលោកបញ្ជាក់ពីការធ្វើការនៅតំបន់កូនខ្លែងនោះគឺក្រោយពេលការលើកទំនប់បាទសូមអរគុណបាទខ្ញុំនឹងកែសម្រួលសំណួរអញ្ចឹងខ្ញុំសូមលើកទៅបរិបទមួយទៀតតើនៅពេលលោកធ្វើការនៅទំនប់ត្រពាំងថ្មលោកបានលើកឡើងហើយថាមានការប្រជុំតើមានការប្រជុំណាផ្សេងពីការប្រជុំដែលបានលោកបានលើកឡើងទេដូចជាប្រជុំហៅថាទីទៀនស្វ័យទីទៀនតើមានទេបាទប្រជុំទីទៀននិងស្វ័យទីទៀននោះគឺជីវភាពសឹងតែរលថ្ងៃចំណុចមួយទៀតនៅពេលដែលយើងទទួលអនុវត្តនៅផែនការបាននៅប្រជុំគេមានផែនការទទួលអនុវត្តផែនការហើយប្រសិនមានប្រសិនបើទេគឺថានៅពេលអនុវត្តផែនការហើយដល់ពេលដែលយើងអនុវត្តមិនបានតើមានការដាក់ទណ្ឌកម្មហ្នឹងគឺដាក់ទណ្ឌកម្មបែបដូចម្តេចខ្លះបាទនឹងគឺខ្ញុំបានបញ្ជាក់ហើយគឺទណ្ឌកម្មដែលដាក់នោះគឺគ្មានអ្វីក្រៅពីកាត់របបទេកាត់របបបាននេះថាកាត់របបរហូតទៅដល់អ្នកនឹងកែប្រែវិញឬមួយកាត់របបយូរយូរទៅអ្នកនឹងមិនអាចធ្វើការកើតគេនៅតែកាត់របបបន្តទៀតឬមួយមិន
បាទបើអ្នកឈឺពេទ្យគេពុំបានកាត់របបទេតែបើអ្នកឈឺសតិអារម្មណ៍ដែលគេមើលឃើញគេកាត់ក្រោយមកអ្នកនោះដឹងខ្លួនត្រឡប់ទៅធ្វើការធម្មតាវិញតើនៅទីនោះលោកថាមានកុមារវ័យជំទង់តើកុមារវ័យជំទង់គាត់លើកតាមផែនការ3ម៉ែត្រគីបនឹងដែរឬមួយខុសពីនឹងបាទគាត់អត់បានលើកវើសវែងទេគឺគាត់លើកជាសមូហភាពនៅពេលដែលលោកថានៅក្នុងកងមាន30នាក់ពីដែលទទួលបញ្ជាមកយើងបានប្រជុំនៅក្នុងកងតើនៅក្នុងកងហ្នឹងគេធ្វើការជាលក្ខណៈឯកជនម្នាក់ម្នាក់ឬមួយគេធ្វើរួមដែរបានន័យថា30នាក់គេឲ្យម្នាក់3ម៉ែត្រគីបជួបបើ3ម៉ែត្រគីបលើកអត់រួចមានអ្នកអាចអ្នកក្រៅអាចជួយបានដែរអត់ទេបាទបើអ្នកណាលើកមិនរួចមានមេកងឬអនុកងសមាជិកកងម្នាក់អាចជួយបានអរគុណតើមេកងឬអនុកងហ្នឹងគាត់ទទួលដូចគ្នាដូចកូនកងដែរឬមួយយ៉ាងនេះដែរបាទមេកង3នាក់នោះពុំបានវើសដូចអ្នកដតីទេបាទសូមអរគុណលោកធានខ្ញុំសល់ពេលបន្តិចទៀតសូមទេទៅសហមេធាវីនាំមុខបាទសូមអញ្ជើញលោកមេធាវីនាំមុខអន្តរជាតិJe vous remercie, Monsieur le Président. Je remercie mon confrère de m'avoir laissé ces quelques minutes, car je souhaitais poser quelques questions de suivi concernant la question des mariages. Bonjour, Monsieur le témoin. Je m'appelle Marie Guiraud. Je suis avocat des parties civiles. Et je voudrais donc revenir à ce que vous avez indiqué sur les mariages qui se déroulaient. Vous avez parlé de 30 à 40 couples. Qui se mariaient en même temps. Je voulais tout d'abord savoir si les cérémonies étaient conduites sur le chantier ou ailleurs. Où étaient conduites les cérémonies de mariage ? Quel était votre rôle à vous, si vous en avez un, dans la cérémonie du mariage ? Aviez-vous reçu des explications à l'époque
sur le fait que autant de couples étaient mariés en même temps sur le chantier. បាទគេបានពន្យល់ប្រាប់ខ្លះៗដែរគេថាពីដើមមិញឪពុកម្ដាយរៀបការសិតតែអស់លុយអស់កាក់ធ្វើតុធ្វើទូអស់ច្រើនណាស់ឥឡូវសម័យនេះມັນបាច់អស់អ្វីទេគ្រាន់តែយើងតងដៃគ្នាចាប់ដៃគ្នារួចជាការស្រេច Les couples habitaient-ils ensemble après le mariage? Et que se passait-il à l'issue de ces trois jours? En tout cas pour les hommes, j'imagine, en ce qui vous concerne. Savez-vous si les parents des mariés étaient informés et présents lors de la cérémonie du mariage? Juste pour clarifier, non, il n'était ni informé ni présent à la cérémonie, c'est bien ça que vous nous dites? Vous avez indiqué que vous étiez invité lors de ces cérémonies. Pouvez-vous indiquer le nombre de cérémonies auxquelles vous avez assisté lorsque vous étiez sur le chantier de Trappé-en-Themain? Je vous remercie. Vous avez indiqué que les époux passaient trois jours ensemble et puis qu'ils retournaient travailler par la suite. Où logeaient les époux lors de ces trois jours? Vous avez ensuite indiqué que tous les 10 jours, les époux avaient le droit de se voir. Fallait-il que les époux et les hommes, par exemple, en ce qui vous concerne, demandent l'autorisation pour rendre visite à leur épouse, ou est-ce qu'il y avait un système différent? ថាគឺអ្នកដែលបានប្តីប្រពន្ធហើយគឺរឹបចាប់ពី3ថ្ងៃទៅដល់10ថ្ងៃគឺត្រូវមកជួបជុំប្រពន្ធកូនដោយខ្លួនឯង
Fallait-il qu'ils demandent l'autorisation pour se déplacer et aller voir leur épouse en ce qui vous concerne, puisque j'imagine que vous étiez plutôt au courant de ce qu'il se passait pour les hommes? Qui octroyait ce laissez-passer? À qui devait-il demander l'autorisation, savez-vous? Et j'ai juste une dernière question, puisqu'il est, 4 heures. Avez-vous vous-même été marié pendant la période du Kampuchea démocratique? Je vous remercie, monsieur le témoin, d'avoir répondu à mes questions. Merci, monsieur le président. J'en ai terminé. លោកប្រធានសូមអរគុណខ្ញុំអស់សំណួរហើយសូមអរគុណលោកស្រីមេធាវីឥឡូវនេះដល់ពេលវេលាសមស្របនឹងសម្រាប់ហើយអង្គជំរុញម្រះប្រកាសផ្អាកកិច្ចដំណើរការសវនាការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសវនាការលើកទៅបន្តធ្វើនៅថ្ងៃស្អែកទី11ខែសីហាឆ្នាំ2015ដែលចាប់ផ្ដើមពីម៉ោង9ព្រឹកទៅ សាវនាការនៅថ្ងៃស្អែកអង្គជំរះនឹងធ្វើសាវនាការបន្តស្ដាប់សក្ខីកម្មសាក់សីកានថុលហើយនឹងផ្ដើមស្ដាប់សក្ខីកម្មសាក់សីដែលមានរហស្សនាម 2 TC889 សូមភគីជ្រាបនិងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះបន្ទាប់ពីបញ្ចប់ការស្ដាប់សក្ខីកម្មសាក់សី 2 TC889 អង្គជំរះនឹងស្ដាប់សក្ខីកម្មសាក់សី 2 TC-W937 វិលត្រឡប់ទៅកាន់កន្លែងដែលគាត់ស្នាក់នៅវិញចុះនឹងសូមឲ្យអញ្ជើញគាត់ត្រឡប់មកចូលរួមសាវនាការក្នុងបន្ទប់សាវនាការនេះវិញនៅថ្ងៃស្អែកទី11ខែសីហាឆ្នាំ2015ឲ្យបានមុនម៉ោង9ព្រឹកបង្គាប់ឲ្យអនុរិយមន្ត្រីគុំឃាំងនាំខ្លួនជូនជាប់ចោតទាំងពីររូបលោកនួនជានិងលោកខៀវសំផនត្រឡប់ទៅកាន់មន្ត្រីគុំឃាំងនៃអវតកវិញនិងបង្គាប់ឲ្យនាំខ្លួនគាត់ទាំងពីររូបត្រឡប់មកចូលរួម សាវនាការនៅថ្ងៃអង្គារទី11ខែសីហាឆ្នាំ2015ឲ្យបានមុនម៉ោង9ព្រឹកសូមអញ្ជើញសម្រាប់